បាទសូមគោរពនឹងជម្រាបសួរប្រិយមិត្តជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីអញ្ជើអត្រីម៉ាតានារាត្រីថ្ងៃសៅរ៍ទី8ខែមីនាឆ្នាំ2025ហើយថ្ងៃនេះក៏ជាថ្ងៃអបអសាទរខួបលើកទី114នៃទិវាអន្តរជាតិនារី8មីនាឆ្នាំ2025បាទនៅក្នុងសប្តាហ៍នេះការប្រកួតដ៏ជូរចិត្តនៅចំថ្ងៃអឺដ៏ពិសេសនេះគឺចំថ្ងៃ8មីនាហៅថាជាទិវាសិទ្ធិនារីកម្ទិវាសិទ្ធិនារីអន្តរជាតិហៅថា Happy International Women's Day បាទនៅក្នុងថ្ងៃដ៏ពិសេសពិសានេះហើយកីឡាករណាស់ណាមកប្រកួតនេះសប្តាហ៍នេះរងចាំទស្សនាទាំងអស់គ្នាអរគុណចំពោះម្ចាស់កំហុសនៅក្នុងកម្មវិធីដ៏ស្រាប៊ីអញ្ជើស្រាប៊ីអញ្ជើអត់ចោះសម្រាប់ក្រុមឱកាសស្នាប់សំពិសានៃការទទួលខុសត្រូវក៏បាទយើងសូមគោរពជឿទស្សនាដូចតទៅ គ្រប់ជើទស្សនាសិទ្ធទី1ដល់តទៅការប្រគូវីដក3 2សវីចេញពីស្មាត់ពេជ្រស្មាត់ម៉ៃទៅលើសវីស្មាត់ពេជ្រតម្លាក់មកសិនបាទស្មាត់ម៉ៃតម្លាក់នេះបាទស្មាត់រត់ទៅលើកន្លែងនេះបាទស្មាត់មកឆ្វេងតម្លាក់កាប់សវីស្មាត់រត់តម្លាក់សវីវិញស្មាត់បាទឆ្វេងកាត់ស៊ីសិនកាប់ធ្លាក់មួយមកលឿនណាស់បាទសវីសិនបាទឆ្វេងបាទឆ្វេងបាទឆ្វេងតម្លាក់បាទសិនស្មាត់ពេជ្រតម្លាក់មកកាប់មកស្មាត់ថនតម្លាក់បាទស៊ីសិន កាច់ធ្លីមកអីយ៉ាស្បាបីតម្លាក់អន់ទៅលើស្មាត់ហត់បាទស្មាត់បាយតម្លាក់ស៊ីជុកបើចេញក្រៅទៀតហើយបើកន្លែងនេះបើចេញក្រៅបាទបាទពិន្ទុអឺ2ទល់នឹង11ឥឡូវនេះស្ពីចេញពីស្មាត់បៃបន្តអីយ៉ាបាទឆ្វេងកន្លែងបាទស្មាត់រត់តម្លាក់បឈូនអីយ៉ាស្មាត់មកឆ្វេងចាប់ចង់ហើយបាទអីយ៉ាអីយ៉ាបាទស្វីនេះចេញក្រៅអើយ ដាក់តិចពេកបន្ទូ12ទល់នឹង2ចាប់សិទ្ធទី1បានបញ្ចប់យើងនឹងបន្តទស្សនាការប្រកួតសិទ្ធទី2ត្រៀមត្រៀមត្រៀមប្រិមិត្តសូមគោរពជើងតាមដានទស្សនានៅការប្រកួតសិទ្ធទី2ដែលមានការប្រកួតចាត់ស្រុកដូចតទៅអេចាប់បាត់ហើយប៉ណ្ណឹងដាក់4 3ក៏បានដែរ ខងដាក់4នោះ ឥឡូវនេះ អាពេញដាក់ ឥឡូវនេះក៏បានត្រៀមលក្ខណៈសង្កល់បាត់ទៅហើយ បាទ បើជាដាក់10រៀលអីក៏ហើយ ត្រៀមត្រៀមត្រៀមលក្ខណៈសម្គាល់ការប្រគំវីដក4 4 3ហើយត្រៀមត្រៀមសូមគោរពជើទស្សនាសិទ្ធទី2ស្មាប់ពេជ្រហើយប្រគួតវីដក3 4ស្មារត់អឺឆ្លងអូព្រះហើយបាទបន្ទុដូរមកនៅខាងស្មាប់ពេជ្របាទបន្ទុ1-0បាទ អត់បត់បើ អត់អត់វីដកចប់ហើយបើវាអត់មានរៀងច្រើនពេកទេណាវារៀងភាសាជាងអឺ ក្លាប់បច្ចេកទេសចឹងឥឡូវនេះវីដេអូចេញពីស្មាតហើយមកតចេញក្រៅបាទនេះបាទដូចប្រកាន់អឺច្បាស្មាតឌីក៏ដែរបាទបន្ទុកមួយសុទ្ធដែរ នៅសប្តាហ៍ពេលវេលានៅក្នុងកម្មវិធីអញ្ជើអត្រីបាត់នេះបានឈានមកដល់ទីបញ្ចប់ជួបគ្នានៅថ្ងៃសៅរ៍សប្តាហ៍ក្រោយសម្រាប់ពេលនេះសូមអរគុណសូមជម្រាបលា